អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទឹកចិត្តម្ដាយចំបៃខ្មៅស្រក់ទឹកភ្នែកមិនឈប់ក្រោយគេរំលឹកដល់រូបកូនប្រិយមិត្តពិតជាបានដឹងរួចហើយអំពីរឿងរ៉ាវរបស់ចំបៃខ្មៅដែលត្រូវបានបុរសទាំង3នាក់បានខកក្បាលរហូតដល់ហេងយិនខឹងខ្លាំងឡាយវីដេអូជេរប្រមាថខ្មៅខ្លាំងខ្លាំងផងដែលធ្វើឲ្យមហាជនផ្ទុះប្រតិកម្មយ៉ាងខ្លាំងចុងក្រោយហេងយិនចេញមុខសំទោសជាសាធារណៈតែមហាជនមិនអាចលើកលែងទោសចំពោះការប្រមាថនេះបានទេរហូតចុងក្រោយតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពីបទញុះញង់ការរើសអើងពូជសាសន៍ក្រោយមកទៀតមានជនបន្លំខ្លួនទៀតថាជាអ្នកខុសក្បាលហេងយិនស្រាប់តែសមត្ថកិច្ចផ្ញើរូបឲ្យហេងយិនមើលបែរជាឆ្លើយថាមិនមែនទេចុងក្រោយសមត្ថកិច្ចអនុញ្ញាតឲ្យបុរសនោះទៅផ្ទះវិញយ៉ាងណាមិញថ្ងៃនេះមាន account Facebook មួយបានជួបជាមួយនឹងម្ដាយហេងយិនហៅចំបៃខ្មៅនោះដែលបានសរសេររៀបរាប់ក្នុង Facebook លោកថាម្ដាយចំបៃខ្មៅបានជួបខ្ញុំបាទហើយដោយគាត់បាននិយាយថាកូនអើយឃើញទឹកភ្នែកម្ដាយទេគ្រាន់តែនិយាយដល់ឈ្មោះកូនយំបាត់ទៅហើយនេះគឺជាទឹកចិត្តម្ដាយគ្រប់រូបមកលើកូនដែលគ្រាន់ឮគេនិយាយអំពីឈ្មោះកូននោះទឹកភ្នែកហូរជោកជាំចានេះគឺជាម្ដាយរបស់ចំបៃខ្មៅគឺគាត់បាននិយាយពោលពាក្យថាអាណិតស្រណោះកូនខ្លាំងមែនទែនដែលពេលនេះជាប់នៅក្នុងពន្ធនាគារម្ដាយគ្រប់រូបទោះបីជាកូនល្អឬអាក្រក់នៅតែជាកូនមិនអាចកាត់ចិត្តដាច់ពីគេបាននោះទេនេះហើយបានធ្វើឲ្យម្ដាយពិបាកចិត្តក៏ដូចជាធ្វើឲ្យមនុស្សទូទាំងប្រទេសកម្ពុជាស្អប់ទៅដល់ខ្លួនដោយសារតែមាត់អាក្រក់ហ៊ានជេរប្រមាថដល់ពូជសាសន៍ខ្មែរដល់ថ្លៃថ្លាចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា